ស្វាកុមមកកាន់ DP+1 រដ្ឋាភិបាលสหរដ្ឋអាមេរិកនឹងរៀបចំការប្រគួតស្តីពីភៀបជាដីគូផ្នែកកសិកម្មនៅកម្ពុជា រដ្ឋាភិបាលសារ៉តអាមេរិកតាមរយៈទីភ្នាក់ងារជំនួយអាមេរិកហៅកាត់យូសេតបានរៀបចំបង្កើតការប្រគល់ប្រជាញថ្មីមួយសម្រាប់វិស័យឯកជនក្នុងភៀបចដៃគូក្នុងផ្នែកកសិកម្មតន្ទឹងនឹងបញ្ហាប្រឈមសំខាន់ៗនៅក្នុងវិស័យកសិកម្មរបស់ប្រទេសកម្ពុជាដោយជាការប្រើប្រាស់ប្រព័ន្ធរដ្ឋសារភៀបត្រជាក់លទ្ធភាពក្នុងការទប់ដាក់ក្នុងក្លៀងនិងផ្នែកសុខភាព នេះបើយោងតាមចក្រីប្រកាសព័ត៌មានរបស់យូសេតនៅថ្ងៃទី28ខែកំភៈឆ្នាំ2021លោកអាក្យរយទូត W. Patrick Murphy បានមានប្រសាសន៍ថា สหรัฐอเมริกาគឺជាដៃគូយុវអង្វ៉ៃញរបស់ប្រទេសកម្ពុជាក្នុងវិស័យកសិកម្មក្នុងប្រទេសនេះការប្រគួតប្រជែងនេះមានបំណងជំរុញឲ្យក្រុមហ៊ុនក្នុងស្រុកនិងក្រុមហ៊ុនអន្តរជាតិរកដំណោះស្រាយថ្មីៗដើម្បីបងកើតសមត្ថភាពប្រគួតប្រជែងផ្នែកសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាដោយពង្រឹងទីផ្សារកែលំអហេដ្ឋារជនសម្ព័ន្ធនិងផុសភីហើយនឹងជំរុញការវិនិយោគនិងការចូលរួមរបស់វិស័យឯកជននៅក្នុងខ្សែសង្វាក់ផលិតកម្មដើមក្នុងវិស័យកសិកម្មការ គរពតប្រជែងនេះដែលបានបើកនៅថ្ងៃទី24ខែគំភាកឆ្នាំ2021នឹងផ្ដាល់ជំនួយក្នុងទឹកប្រាក់ចំនួន3លាន5សែនដុល្លារដល់ក្រុមហ៊ុនឯកជនក្រុមហ៊ុននានាក៏ដម្រូវឲ្យផ្ដាល់ដៃគូហិរញ្ញវត្ថុមួយទល់នឹងមួយហើយធ្វើការជាមួយវិស័យឯកជនដើម្បីឆ្លើយតបទៅនឹងសេចក្តីត្រូវការបន្តបន្ទាប់ក្នុងការងារត ե តតងនឹងប្រព័ន្ធរដ្ឋាភិបត្រជាលទ្ធផលក្នុងការទុកដាក់ក្នុងឃ្លាំងនិងផ្នែកផូស្ភីរនៅក្នុងវិស័យកសិកម្ម ការប្រគួតនេះមានបំណងជួយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរបស់ប្រទេសកម្ពុជាឲ្យសម្ដេចជោគជ័យលើអតិភិបជាយុទ្ធសាស្ត្រក្នុងផ្នែកការអភិវឌ្ឍក្នុងវិស័យកសិកម្មឆ្នាំ2019ដល់ឆ្នាំ2023របស់ខ្លួនជាមួយនឹងដំណោះស្រ័យផ្នែកតាមទីផ្សារការប្រគួតប្រចាំនេះនឹងបាញ់ចាប់នៅថ្ងៃទី16ខែមេសាឆ្នាំ2021ភាកីពែពព័ន្ធមានចំណាប់អារម្មណ៍សូមចូលមើលក្នុងគេហទំព័រ www.mspgres.com/cambodia/ ដើម្បីចូលដឹងបន្ថែមពីឱកាសមួយនេះស្ថានទូតអាមេរិកកំពុងទាញការចាប់អារម្មណ៍លើការដែលកម្មវិធីដៃគូរបស់ខ្លួនរួមចំណាយដល់ការអភិវឌ្ឍរបស់ប្រទេសកម្ពុជានៅឆ្នាំនេះជាផ្នែកមួយនៃយុទ្ធនាការកម្ពុជាអាមេរិកឆ្នាំ2021ឬ M-2021